កេះវានាំឲ្យយើងសប្បាយ ប្លែងគ្នានាំឲ្យយើងសប្បាយអឺសប្បាយទៅណាកុំគិតពីអនាគតឲ្យចេះគិតពីម៉ែឪដែលនៅផ្ទះផងដែលម៉ែឪឲ្យលុយយើងមករៀនព្រឹកឡើងហើយណាក៏មកពាន់ពីរពាន់ដែរនេះមួយថ្ងៃមកពាន់មិនគិតច្រើនទេមកពាន់រៀលចុះ10ថ្ងៃប្រហែល10000បាត់ហើយហាក់ប៊ិចសភៅនោះសុំគេបានមករៀនមិនយកប្រាក់នរណាទៅទិញម៉ែខោអាវដែលស្លៀកពាក់ស្អាតស្អាតមកនេះយកប្រាក់ណាម៉ែឪស្លៀកពាក់ទៅនៅថ្មីដដែលហ៎ដិតកែលប្រឡាក់កែលទៅវិញបោកអស់ស្ប៊ូទៀតណាហើយប៊ិចទៅសេទឹកនឹងនៅដដែលអត់ស្លឹកសភៅទៅសេនៅដដែលមួយថ្ងៃថ្ងៃណាក៏អស់មួយស្លឹកពីរស្លឹកដែរតែឥឡូវសួរថាចំណាយទឹកប៊ិចមួយដើមសភៅពីរបីស្លឹកខោអាវនឹងកែលនឹងទៅផ្ទះវិញចេះអីអត់សោះទៅទេចឹងមួយថ្ងៃឃើញតែចំណាយឃើញតែចំណាយអត់បានចេះចូលខ្លួនទេចំណាយទេដល់វិញចឹងអត់ចំណាញ់ទេណាចឹងលោកគ្រូអត់អត់ចង់បានអីទេចង់ឲ្យយើងបានចេះហ្នឹងឯងចំណាញ់យើងហ្នឹងឯងគ្រូកោកកថ្ងៃដើម្បីអីដើម្បីពួកយើងនេះបើកភ្នែកក្លែកក្លក់ក្លែកក្លក់លោកគ្រូសង្ឃឹមថា5ឆ្នាំក្រោយ10ឆ្នាំក្រោយពួកយើងនេះមានការងារធ្វើល្អល្អនេះគ្រូសប្បាយចិត្តហើយមិនចាំបាច់មកដឹងគុណគ្រូលុនទូសំពះជូនមាស2 3គីឡូទេណាឲ្យតែចេះបានការងារធ្វើទៅគ្រូនឹងសប្បាយចិត្តដេកញឹមហើយនេះញឹមដល់ញឹមហើយតែបើរៀន2 3ឆ្នាំក្រោយនេះសិស្សគ្រូគាត់ក្មេងបង្ហោះម៉ូតូស្ទៀវស្រីស្រីរកកវីគូដាក់តិកតុកអាហ្នឹងវាអត់សមរម្យណាយើងមិនគួរទៅបង្ហាញអញ្ចឹងចឹងឲ្យគេឃើញទេណាចឹងសង្ឃឹមថាពីថ្ងៃហ្នឹងទៅខំរៀនទាំងអស់គ្នាទៅពេលដែលគ្រូបញ្យល់អីកុំអារបៀបកេះគៀវគ្នាទៀតលោកគ្រូអត់ចង់និយាយច្រើនទេដោយលោកគ្រូថាអញ្ចឹងរៀនមួយលោកគ្រូដល់និយាយស្រួលស្ដាប់គ្នាលោកគ្រូស្រួលទេតែបានស្ដាប់គ្នាហើយយកចូលខ្លួនហើយតែចូលខ្លួនមួយថ្ងៃហើយថ្ងៃមកងាយអត់ឈប់ទេចូលមកងាយវាតភាកដូចរឿងហ្នឹងណាមានភាក1ភាក2ភាក3រហូតដល់ភាកបញ្ចប់អញ្ចឹងតែយកចូលហើយចូលតាំងពីភាក1រហូតដល់ភាកបញ្ចប់ដូចគ្នា